មន្ត្រីអាមេរិកបានដឹងថាសកម្មជននយោបាយវៀតណាមជាច្រើនរូបបានរួចខ្លួនក្រោមកិច្ចព្រមព្រៀងមុនដំណើរទស្សនកិច្ចរបស់លោក Biden ទស្សនិកជនជាទីមេត្រីសកម្មជននយោបាយវៀតណាម2នាក់ដែលរដ្ឋបាលរបស់ប្រធានាធិបតីអាមេរិកលោក Joe Biden ជឿថាត្រូវបានឃុំខ្លួនដោយខុសច្បាប់ដោយរដ្ឋាភិបាលកុម្មុយនីសរបស់ប្រទេសវៀតណាមកំពុងផ្លាស់ប្ដូរទីលំនៅទៅកាន់សហរដ្ឋអាមេរិកក្រោមកិច្ចព្រមព្រៀងដែលបានចរចានៅមុនដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីអាមេរិកទៅកាន់ទីក្រុងហាណូយនាពេលថ្មីៗនេះនេះបើតាមមន្ត្រីអាមេរិកបានប្រាប់សារព័ត៌មាន Reuters មន្ត្រីម្នាក់បានដឹងថាសកម្មជនទាំងពីររូបរួមមានមេធាវីសិទ្ធិមនុស្សម្នាក់ដែលធ្វើយុទ្ធនាការប្រឆាំងចំពោះការរំលោភបំពានរបស់ប៉ូលីសវៀតណាមទៅអ្នកកាន់សាសនាកាតូលិកម្នាក់ដែលត្រូវបានបណ្ដេញចេញពីផ្ទះរបស់គាត់និងក្រុមគ្រួសាររបស់ពួកគេកំពុងចាកចេញពីប្រទេសវៀតណាមទៅកាន់សហរដ្ឋអាមេរិកនៅសហរដ្ឋអាមេរិកអ្នកទាំងពីរនិងគ្រួសារត្រូវបានគេរំពឹងថានឹងស្វែងរកការតាំងទីលំនៅថ្មីក្រោមកម្មវិធីជនភៀសខ្លួនអាទិភាពទី1តាមពិតទៅសកម្មជនទាំងនោះមិនត្រូវបានចាប់ដាក់ពន្ធនាគារទេប៉ុន្តែពួកគេត្រូវបានរារាំងមិនឲ្យចាកចេញពីប្រទេសវៀតណាមជាមួយគ្នានេះដែរមន្ត្រីអាមេរិកម្នាក់បាននិយាយថារដ្ឋាភិបាលវៀតណាមក៏បានយល់ព្រមដោះលែងសកម្មជនវៀតណាម2នាក់កំពុងជាប់ពន្ធនាគារដែលសហរដ្ឋអាមេរិកបានចរចាមុនដំណើរទស្សនកិច្ចរបស់លោក Biden កាលពីសប្តាហ៍មុនហើយបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងឯកជនមួយដើម្បីធ្វើឲ្យមានវឌ្ឍនភាពសេរីភាពសាសនាអង្គការមិនមែនរដ្ឋាភិបាលឬ NGO ប្រតិបត្តិការនៅក្នុងប្រទេសលក្ខខណ្ឌពន្ធនាគារនិងច្បាប់ការងារអតីតសត្រូវសួរពូជទាំងពីរបានចុះហត្ថលេខានៅពេលដែលវៀតណាមបានយល់ព្រមលើកទីក្រុងវ៉ាស៊ីនតោនទៅជាឋានៈការទូតខ្ពស់បំផុតរបស់ទីក្រុងហាណូយដោយស្មើមុខស្មើមាត់ដោយប្រទេសចិននិងរុស្ស៊ីដែរកិច្ចព្រមព្រៀងនេះទៀតសោតកើតឡើងនៅពេលដែលរដ្ឋបាលលោក Biden ប្រឈមមុខនឹងការរិះគន់ជំវិញទំនាក់ទំនងការទូតរបស់ខ្លួនជាមួយប្រទេសវៀតណាមឥណ្ឌានិងអារ៉ាប៊ីសាអូឌីតគណៈរដ្ឋាភិបាលប្រទេសទាំងពីរមិនឲ្យតម្លៃលើសេរីភាពនយោបាយក្រៅតែពីសកម្មជនវៀតណាម2នាក់ខាងលើអ្នកទូតវៀតណាមរួមមានអ្នកជំនាញផ្នែកច្បាប់ដែលផ្ដោតលើសាសនាត្រូវបានដោះលែងទៅប្រទេសអាល្លឺម៉ង់និងបុគ្គលម្នាក់ទៀតដែលត្រូវកាត់ទោសពីបទកិច្ចពន្ធតាក់ទងនឹងអង្គការក្រៅរដ្ឋាភិបាលរបស់លោកយ៉ាងណាមន្ត្រីទាំងនោះនឹងមិនកំណត់អត្តសញ្ញាណមនុស្សទាំង4អ្នកនោះទេដោយលើកឡើងពីភាពរសើបខាងការទូតនិងសន្តិសុខអ្នកតស៊ូមតិផ្នែកច្បាប់លោកងៀនបាក់ទៀនបានបញ្ជាក់ពីការដោះលែងសកម្មជនដែលនឹងធ្វើដំណើរជាមួយភរិយាទៅប្រទេសអាល្លឺម៉ង់នៅដើមខែនេះរួមទាំងការដោះលែងអ្នកកសែតឯករាជ្យលោកម៉ៃផាន់ឡយក៏ត្រូវបានបញ្ជាក់កាលពីដើមខែនេះផងដែរសាគមសិទ្ធិមនុស្សវៀតណាមមើលឃើញថាស្ថានភាពនៅក្នុងប្រទេសជាប់របងកម្ពុជាមួយនេះមានសភាពធ្ងន់ធ្ងរខណៈអង្គការឃ្លាំមើលសិទ្ធិមនុស្សបានអះអាងនៅដើមខែនេះថាប្រទេសវៀតណាមកំពុងឃុំឃាំងអ្នកទោសនយោបាយយ៉ាងតិច159នាក់និងឃុំខ្លួន22នាក់ផ្សេងទៀតទន្ទឹមនឹងនេះក្រុមតស៊ូមតិបានតវ៉ាថាប្រទេសកុម្មុយនីសមួយនេះបានកាត់ទោសមនុស្ស15នាក់ឲ្យជាប់ពន្ធនាគាររយៈពេលវែងដោយគ្មានជំនុំជម្រះក្តីដោយយុត្តិធម៌នៅឆ្នាំនេះវៀតណាមក៏កំពុងរៀបចំច្បាប់ថ្មីដែលនឹងកាត់បន្ថយសេរីភាពនៃការបញ្ចេញមតិតាមអ៊ីនធឺណិតដោយហាមប្រាមអ្នកប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមផ្សាយខ្លឹមសារទាក់ទងនឹងព័ត៌មានប្រសិនពួកគេមិនបានចុះឈ្មោះជាអ្នកសារព័ត៌មានជុំវិញរឿងរ៉ាវនេះលោកបែនស្វាន់តុនសាធារណយុត្តនៃគម្រោង88បាននិយាយថាពិតជារឿងដែលគួរឲ្យក្តៅចិត្តណាស់ដែលប្រធានាធិបតីអាមេរិកលោក Joe Biden ជ្រើសរើសធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងការទូតជាមួយប្រទេសអតីតសត្រូវមួយនេះខណៈដែលរដ្ឋឯកបកកំពុងបង្ក្រាបយ៉ាងឃោរឃៅលើសកម្មជនការតវ៉ាប្រឆាំងនិងសង្គមស៊ីវិលជាធម្មតាវៀតណាមតែងតែដោះលែងអ្នកទោសបែបនេះមុនទស្សនកិច្ចរបស់ប្រធានាធិបតីខណៈមន្ត្រីរដ្ឋបាលលោក Biden បានជំរុញឲ្យមាននៅទឹកថាកាចាក់ចេញជាជំហានបន្ថែមទៀតនៅក្នុងអំឡុងពេលចរចាចុងក្រោយលើសេចក្តីថ្លែងការណ៍រួមនេះបើយោងទៅតាមមន្ត្រីអាមេរិកម្នាក់បានឲ្យដឹងជាចុងក្រោយមន្ត្រីសហរដ្ឋអាមេរិកបាននិយាយថាពួកគេសង្ឃឹមថាកិច្ចសន្ទនាទាំងនោះនឹងកើតឡើងទាំងនៅក្នុងកិច្ចពិភាក្សាស្ដីពីសិទ្ធិប្រចាំឆ្នាំជាមួយជនជាតិវៀតណាមនិងក្នុងកិច្ចពិភាក្សាដែលកំពុងបន្តរវាងរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោកអានតូនីប្លីនខិននិងសមាភិកវៀតណាមលោកបុយថាន់សឺន